កាមេត្តាបៃតងមជ្ឈាចៃតានសំជុនវាផាកោសាស្កានស្កានសំសកសង្សានតតានផរិយាThank you.
ិត្តក្នុងជួបកម្មជាដល់ជាក្នុងជួបស្វ័យដែលជាជាកម្មជាចតាយមានព្រះថាតៃដល់មកថ្ងៃនេះក៏មានលៀបផងកម្មប្រាក់ប្រកាសកលែងណាកលែងណាលៀបលៀបកលែងផងចាំមានតែកលែងមានផងតែប្រកាសក៏ត្រូវមាននៅវាក៏ទៀតនៅទៅប្រព័ន្ធងងវាមកមានព្រះកកាសម្បត្តិមាសព្រះសរិយទីព្រះជាគណៈដាក់ទៅយូរនិងជាព្រះបរាជគុណខែព្រៃវែងត្រង់ជាព្រះមន្ត្រីសំខាន់ណាត្រង់ព្រះការសំខាន់ព្រះរងអង្គព្រះគ្រប់គ្នាដើម្បីបានជាភារវៈក្នុងការគោរពប្រកបដោយអត្តានុសាសន៍ផងចំពោះសម្ដេចអង្គម្ចាស់ក៏សូមព្រះជាអនុញ្ញាតនិងអនុញ្ញាតដើម្បីបានឱកាសព្រះបច្ចុប្បន្នរាជវង្សាស្វ័យសង្គមសមាជិកទាំងឡាយក្រុមបច្ចុប្បន្នមានយានមកដល់ទីនេះហើយមានការប្រកបកម្មការណាមួយនៅតាមមិនគាត់ជាកាន់សម្រាប់នឹងយានប្រកបទៀនបំពេញសទ្ធាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ជាសម្បត្តិការងារបាទហើយជាទេសនាខ្ញុំប្រកាសសូមនិមន្តគុណម្ចាស់គ្រប់ព្រះអង្គគង់នៅទីណាមុនក្រោយទីនោះហើយនិយាយតាមនោះទៅអស់ក៏